1ដុល្លារមិញហ្នឹងនេះដែលយើងដកមិញនេះឃើញដូច1ដុល្លារដែលយើងដកបានមិញហ្នឹងហ្នឹងហើយឥឡូវខ្ញុំបានចូល1ដុល្លារមិញហើយដែលយើងដកឥឡូវខ្ញុំបានបង្ហាញបងប្អូនទាំងគ្នាហើយកុំឲ្យបងប្អូនទាំងគ្នាអត់ជឿអញ្ចឹងណានេះខ្ញុំដកបានពិតពិតហើយលុយនេះខ្ញុំទំដកទេទំដកចេញទៅតាម Visa កាតរបស់ខ្ញុំបាទអញ្ចឹងបងប្អូនទាំងគ្នាអាចជឿទុកចិត្តបានមិនចេះតែកុហកបងប្អូនទាំងគ្នាទេនេះសិតតែជាទិន្នន័យលុយដែលខ្ញុំដកបានពីហ្គេមទាំងអស់បាទមានច្រើនបងប្អូនទាំងគ្នាឥឡូវខ្ញុំចុចបង្ហាញទៀតបាទមានច្រើនមិនមានតែប៉ុណ្្នឹងហើយខ្ញុំក៏មិនតែដកលុយបានតែប៉ុណ្្នឹងដែរដកលុយបានច្រើនដងហើយជាមួយ PayPal របស់ខ្ញុំបាទហ្នឹងហើយខ្ញុំមានតែប៉ុណ្្នឹងបងប្អូនទាំងគ្នាអាចមើលបានជាមួយនឹងកម្មវិធី game មួយនេះទៀតហើយអញ្ចឹងតើទៅជាមួយនឹងកម្មវិធី game នេះគឺយើងអាចធ្វើការដកលុយពី1ដុល្លាររហូតដល់300ដុល្លារបាននៅពេលដែលវាលោតជាទម្រង់ចែកអញ្ចឹងវាលោតជាទម្រង់អញ្ចឹងដើម្បីឲ្យយើង claim លុយចេញអញ្ចឹងណាអញ្ចឹងយើងអាច claim ពី1ដុល្លាររហូតដល់300ដុល្លារបើសិនជាបងប្អូនទាំងគ្នាមានទឹកលុយកាន់តែច្រើនតាមនឹងអញ្ចឹងណាបាទបើសិនជាវាលោតចេះវាឲ្យយើង claim លុយចេញហើយបាទអញ្ចឹងបើសិនជាបងប្អូនទាំងគ្នាចង់រកលុយបែបនឹងលឿនហ្នឹងហើយបងប្អូនទាំងគ្នាអាចតាមដានវីដេអូមួយនេះតាំងពីដើមរហូតដល់ចប់ទៅនឹងយល់ដឹងពីការរកលុយហ្នឹងហើយជាមួយខ្ញុំទាំងអស់គ្នាតើឥឡូវបងប្អូនទាំងគ្នាច្បាស់ជាស្គាល់ជាមួយនឹងកម្មវិធី game នេះនៅវីដេអូមុនខ្ញុំបានបង្ហាញពីការចុះឈ្មោះហើយពីរបៀបការដករួចហើយអញ្ចឹងឥឡូវខ្ញុំបង្ហាញពីការដកនៅចំណុចលុយឡើយនេះម្ដងនៅពេលដែលវាលោតជាទម្រង់បែបនេះបានន័យថាគេឲ្យយើង claim ធ្វើការដកលុយចេញពីកម្មវិធីមួយនឹងអញ្ចឹងណាតើឥឡូវយើងទៅមើលទាំងអស់គ្នាហើយមុននឹងចាប់ដើមនឹងហើយសម្រាប់បងប្អូនទើបទៅមកថ្មីកុំភ្លេចជួយ subscribe អ្នកមួយទៅដើម្បីតាមដានរាល់វីដេអូថ្មីថ្មីពី channel របស់ខ្ញុំរាល់ការ update របស់ខ្ញុំបងប្អូនទាំងគ្នានឹងទទួលបានមុនគេអញ្ចឹងណាបាទអញ្ចឹងកុំឲ្យខាត់ពេលបងប្អូនទាំងគ្នាអាចមើលបាននៅពេលដែលវាលោតជាទម្រង់នេះបានន័យថាយើងវានឹងឲ្យលោត claim លុយនឹងចេញអញ្ចឹងណាយើងគ្រាន់ចុចតាមវាទៅហើយដាក់ PayPal ហើយឈ្មោះរបស់យើងទៅកន្លែងហ្នឹងខ្ញុំអត់បង្ហាញទេហើយចុចពាក្យកន្លែងហ្នឹងទៅបានហើយឃើញអត់អញ្ចឹងលុយអាម៉ាឡាមិញគឺយើង claim ចេញបានហើយអញ្ចឹងអាម៉ាឡាហ្នឹងគឺយើងបានមកពីកន្លែងនេះដែរដែលយើង claim ចេញបាទអញ្ចឹងបងប្អូនទាំងគ្នាធ្វើការអន្សំទៅអន្សំឲ្យបានកន្លែងហ្នឹងទៅគឺបងប្អូនទាំងគ្នានឹងមានសិទ្ធិនេះ claim លុយកន្លែងនេះចេញដូចខ្ញុំបានគ្នាអញ្ចឹងណាបាទចឹងនៃការរកបងប្អូនទាំងគ្នាអាចធ្វើការមើលនៅវីដេអូមួយនេះខ្ញុំនឹងបង្ហាញទាំងអស់ចឹងសម្រាប់បងប្អូនទាំងគ្នាដែលគាត់មានតម្រូវការនៅ account PayPal ដែលចង់ដកលុយបានពិតពិតដូចខ្ញុំហ្នឹងហើយបងប្អូនទាំងគ្នាដែលបង្កើតអត់បានសោះហ្នឹងហើយក៏អាចតំណតំណងមកខ្ញុំទៅខ្ញុំមានសេវាកម្មហើយធានាជូនទាំងសុវត្ថិភាពនិងគុណភាពនិងតម្លៃជូនបងប្អូនទាំងគ្នាអញ្ចឹងណាហើយបើសិនជាមានបញ្ហាដូរជូនថ្មីទៅកាន់បងប្អូនទាំងគ្នាតែម្ដងបាទបើសិនជាបងប្អូនទាំងគ្នាទុកចិត្តអាច chat មកតាម Telegram នៅក្នុង channel របស់ខ្ញុំបានអញ្ចឹងខ្ញុំសូមបង្ហាញតិចសម្រាប់អ្នកដែលថ្មីហ្នឹងហើយអ្នកដែលថ្មីដែលចង់ chat មកតាម Telegram របស់ខ្ញុំបងប្អូនទាំងគ្នាគ្រាន់ចុចលើ channel របស់ខ្ញុំហ្នឹងទៅបាទនៅឃើញតម្រងមួយនេះឯងអញ្ចឹងតម្រងមួយនេះបងប្អូនទាំងគ្នានេះឃើញសញ្ញាកន្លែងអឺរូបច្បាក់ហ្នឹងហើយមានរូប YouTube ហ្នឹងបងប្អូនទាំងគ្នាគ្រាន់ចុចប៉ះលើហ្នឹងទៅហ្នឹងហើយនឹងមាន link នេះ link Telegram របស់ខ្ញុំហើយតាក់ទងខ្ញុំបានអញ្ចឹងណាបាទអញ្ចឹងយើងទៅមើលពីការរកទាំងអស់គ្នាសម្រាប់អ្នកថ្មីសម្រាប់អ្នកដែលមិនទាន់ដឹងពីរបៀបនៃការរកអាចមើលវីដេអូមួយនឹងបានទាំងអស់គ្នាបាទអញ្ចឹងបងប្អូនទាំងគ្នាគ្រាន់តែបងប្អូននេះចុចមករូបខាងក្រោមទាំង3ហ្នឹងដែលសិតជាចំណុចដែលយើងរកបានបាទចំណុចនេះគឺចំណុចដែលបងប្អូនទាំងគ្នាចូលទៅលេងហ្គេមនៅក្នុងនឹង start ឲ្យជាប់រហូតទៅគឺបងប្អូនទាំងគ្នានឹងទទួលបានលុយកន្លែងហ្នឹងហើយបានន័យថាលុយហ្នឹងគឺលុយអន្សំដែរទេលុយអន្សំកន្លែងហ្នឹងទៅគឺវាលោតនេះមកអន្សំលុយកន្លែងមិញដែលខ្ញុំដកមិញបាទអញ្ចឹងបងប្អូនទាំងគ្នាលេងតាមខ្ញុំហ្នឹងទៅនឹងឆាប់ទទួលបានលុយឆាប់បានដកលុយចេញអញ្ចឹងណាបើសិនជាបងប្អូនទាំងគ្នាលេងទាំងអត់យល់គឺបងប្អូនទាំងគ្នាមិនឆាប់ទទួលបានលុយហើយក៏មិនឆាប់ទទួលបានការដកចេញពីកម្មវិធីមួយនឹងបានផងដែរបាទកម្មវិធីមួយនឹងគឺដកលឿនលឿនមែនតើហើយសម្រាប់ការដកគឺងាយស្រួលទៀតបាទសម្រាប់ការដកលឿនហើយងាយស្រួលឥឡូវនេះដកតាមផ្លែតចូលបងប្អូន OK លុយនិយាយទៅឲ្យតែលោតជាតម្រងចឹងគឺចូលលឿនហ្មងដកភ្លាមចូលភ្លាមបងប្អូនតែនិយាយមួយបងប្អូនមិញឥឡូវលុយខ្ញុំដកបានចូលអត់ហើយហ្នឹងបាទបាទអញ្ចឹងងាយស្រួលមែនទែនបងប្អូនអញ្ចឹងបងប្អូនទាំងគ្នានៅចាំដងការទៀតហ្គេមល្អល្អអញ្ចឹងបងប្អូនទាំងគ្នាប្រញាប់រុះរាន់ចុះឈ្មោះ link នឹងមាននៅខាងក្រោមនៃវីដេអូមួយហ្នឹងបាទអត់តម្រូវឲ្យបងប្អូនទាំងគ្នាដាក់លុយហើយក៏អត់តម្រូវឲ្យបងប្អូនទាំងគ្នាបង់លុយសម្រាប់ ធ្វើការចុះឈ្មោះដែរលេងដោយបងប្អូនមានពេលពេលណាចូលលេងពេលហ្នឹងទៅលេងដោយប្រើអ៊ីនធឺណិតទូរស័ព្ទដៃបងប្អូនទាំងគ្នាទេបងប្អូនទាំងគ្នាអូសតែ Facebook TikTok YouTube ក៏អស់លុយដែរបាទតែបើបងប្អូនទាំងគ្នាចំណាយពេលលេងហ្គេមអស់នេះក៏មិនមែនអត់ប្រយោជន៍ដែរគឺនឹងទទួលបានផលមកវិញអញ្ចឹងណាបាទតែឥឡូវយើងមកដល់ចំណុចទី2បាទជាមួយនឹងការ check in ប្រចាំថ្ងៃគឺបងប្អូនទាំងគ្នាអាចចូលមករកកន្លែងនឹងបានអញ្ចឹងដូចតែ game ដែលខ្ញុំបានណែនាំទាំងអស់គឺអត់មានខុសគ្នាទេពីការលេងបាទទី1បើសិនជាបងប្អូនទាំងគ្នាចេះណែនាំទៅកាន់មិត្តភ័ក្តិទី2បងប្អូនទាំងគ្នាមើលទៅលើរូបភាពទី3មើលលើពាណិជ្ជកម្មហើយទី4មើលលើពាណិជ្ជកម្មនៅគ្នាឲ្យគ្រប់ដងរបស់គេនៅខាងលើនេះបាទអញ្ចឹងបងប្អូនទាំងគ្នាធ្វើឲ្យបានទៅនឹងឆាប់ទទួលបានលុយលឿនដូចគ្នាបាទបញ្ជាក់កន្លែងហ្នឹងហើយបងប្អូនទាំងគ្នាអាចចូលលេងបានខ្ញុំអត់សូវបង្ហាញច្រើនទេដោយសារខ្ញុំគិតថាបងប្អូនទាំងគ្នាយល់ខ្លះខ្លះហើយតែពេលខ្លះនៅតែបងប្អូនទាំងគ្នានៅតែឆ្ងល់បាទនេះខាងលើនេះបើសិនជាបងប្អូនទាំងគ្នាចូលបំពេញខាងក្រោមអស់អញ្ចឹងខាងលើនេះវាច្បាស់ជាពេញហើយអញ្ចឹងបងប្អូនទាំងគ្នាអាចចុចលើរូបកាដូដែលមាននៅខាងលើនឹងទាំងអស់ដើម្បីយើង claim ចេញជារូបកាក់ឬក៏លុយផ្សេងផ្សេងដែលយើងសន្សំទុកដើម្បីអាចធ្វើការដកលុយបានបាទភ្ជាប់ទៅកាន់បងប្អូនទាំងគ្នាបាទអញ្ចឹងជាមួយការលេងបងប្អូនទាំងគ្នាក៏ចុចទៅលើវាមួយទៅវាចេញរូបបែបនេះហើយអញ្ចឹងបងប្អូនទាំងគ្នារងចាំវាតិចទៅបាទនៅពេលដែលនេះបងប្អូនទាំងគ្នាខ្វែងទៅចប់ហើយឥឡូវយើងខ្វែងវាទៅយើងនឹងទទួលបានកាក់នឹងគ្នាងាយងាយទេបងប្អូនហើយខាងក្រោមបងប្អូនទាំងគ្នាមើលពាណិជ្ជកម្មមើលអីតាមជាក់ស្ដែងអញ្ចឹងណាបាទអញ្ចឹងខ្ញុំបង្ហាញតែប៉ុណ្្នឹងទេអ្វីដែលយើងឆាប់រកបានលឿនលើការ invite ណែនាំមិត្តភ័ក្តិបន្តទៀតអញ្ចឹងណាបងប្អូនទាំងគ្នាអាចណែនាំបានក៏ណែនាំទៅបើសិនជាណែនាំអត់បានទេក៏តាមនឹងទៅអញ្ចឹងគ្រាន់បងប្អូនទាំងគ្នានេះណែនាំគេទៅអញ្ចឹងខ្ញុំណែនាំបងប្អូនយើងបាន34នាក់ដែរហើយបងប្អូនទាំងគ្នាក៏ចុចលើនឹងទៅបាទហើយបងប្អូនទាំងគ្នា copy link ហ្នឹងផ្ញើទៅកាន់មិត្តភ័ក្តិបន្តទៅទៅបាទបើសិនជាចុចតាមយើងគឺយើងនឹងទទួលបានកម្រៃជើងសារតិចតួចចឹងណាពី game ដែលគេផ្ដល់ឲ្យបាទចឹងបងប្អូនទាំងគ្នាធ្វើការសន្សំទៅជាមួយ game ហ្នឹងអាចដកលុយបានពិតៗបងប្អូនទាំងគ្នាអត់បោកបងប្អូនទាំងគ្នាទេបាទចឹងខ្ញុំសង្ឃឹមថាបងប្អូនទាំងគ្នានឹងយល់ពីការលេងហើយពីការរកហើយចំណុចទាំងអស់នេះបងប្អូនទាំងគ្នាក៏អាចចូលមក claim free បានផងដែរបានន័យថាយើងចូលមក claim លុយទាំងអស់ហ្នឹងដើម្បីយើងឆាប់បានដកអញ្ចឹងណាបើសិនជាបងប្អូនទាំងគ្នាអត់ចូលលេងកន្លែងហ្នឹងទេកន្លែងហប់ហ្នឹងទេក៏អត់ឆាប់បានដកដែរបាទហើយខាងលើនេះផងដែរក៏បងប្អូនទាំងគ្នាចូលមក claim លុយជាប្រចាំថ្ងៃដែរគេឲ្យយើង50សេនដែរក្នុងមួយថ្ងៃយើងសំសំទៅដើម្បីយើងឆាប់បានដកដូចគ្នាហើយលុយទាំងអស់ហ្នឹងគឺយើងនេះរត់មកនៅចំណុចកន្លែងនេះដើម្បីយើងធ្វើការសំដកអញ្ចឹងណាបាទហើយកន្លែងនេះគឺលុយសំកាក់អញ្ចឹងខ្ញុំទំបាន68សេនទេនៅចាំលុយបាន1ដុល្លារចាំខ្ញុំបង្ហាញបងប្អូនទាំងគ្នាទៀតបាទកន្លែងហ្នឹងណាបាទងាយងាយអញ្ចឹងសង្ឃឹមថាបងប្អូនទាំងគ្នានឹងយល់បានកាន់តែច្រើនបាទជាមួយនឹងកម្មវិធី game ហ្នឹងដែលអាចធ្វើការរកលុយបានពិតពិតហ្នឹងហើយអត់បោកប្រាស់បងប្អូនទាំងគ្នានាំទៅខាតពេលវេលាទេហើយ game ទាំងអស់ហ្នឹងបើបងប្អូនទាំងគ្នាជឿ search នៅក្នុង YouTube ទៅមានអ្នកលេងជាច្រើនបងប្អូនទាំងគ្នាមិនមែនតែខ្ញុំទេទាំងបរទេសទាំងខ្មែរយើងគាត់ណែនាំជាច្រើនអញ្ចឹងណាអញ្ចឹងហ្គេមណាដែលយើងមិនចំណាយលុយហ្គេមណាដែលយើងមិនអស់លុយបងប្អូនទាំងគ្នាលេងទៅវាមិនទៅខាតពេលទេទោះខាតពេលក៏វាមិនខាតលុយយើងដែរហ្នឹងហើយហេតុអីដោយសារតែអឺវាអត់បោកប្រាស់បងប្អូនទាំងគ្នាទេបាទអញ្ចឹងសង្ឃឹមថាបងប្អូនទាំងគ្នានឹងយល់ជាមួយនឹងកម្មវិធីហ្គេមនេះនឹងទាំងអស់គ្នាហើយនឹងព្យាយាមលេងនឹងឲ្យឆាប់ទទួលបានលុយទាំងអស់គ្នាបាទពីខ្ញុំមានតែប៉ុណ្្នឹងសម្រាប់បងប្អូនទាំងគ្នាមានតម្រូវការសម្រាប់ការបង្កើត account PayPal ហ្នឹងហើយបងប្អូនទាំងគ្នាក៏អាចតំណតំណងមកខ្ញុំបានផងដែរខ្ញុំនឹងមានសេវាកម្មបង្កើតចឹងណាបាទអញ្ចឹងខ្ញុំមានតែប៉ុណ្្នឹងទេសម្រាប់ការបង្ហាញទៅកាន់បងប្អូនទាំងគ្នាហ្នឹងហើយជួបគ្នានៅវីដេអូ។